ថ្ងៃនេះខ្ញុំនឹងមកប្រាប់បងប្អូនពីរបៀបបង្កើត Gmail ឲ្យបានត្រឹមត្រូវដំបូងបងប្អូនត្រូវចូលទៅកាន់ App Google មកដល់កន្លែងនេះបងប្អូនត្រូវចូលទៅកាន់រូបសញ្ញាក្បាលមនុស្សកន្លែងនេះបងប្អូនចុចយកសញ្ញាផ្កាប់ចុះក្រោមហ្នឹងហើយចុចយក Add Account បន្ទាប់មកចុចពាក្យ Continue កន្លែងនេះបងប្អូនយក Create Accountបន្ទាប់មកបងប្អូនយកពាក្យ My Personal You កន្លែងនេះសំខាន់បងប្អូនត្រូវបំពេញនាមត្រកូលនិងឈ្មោះឲ្យបានត្រឹមត្រូវនាមត្រកូលបងប្អូនដាក់ខាងលើឈ្មោះបងប្អូនដាក់ខាងក្រោមឥឡូវនេះខ្ញុំនឹងបំពេញនាមត្រកូលនិងឈ្មោះរបស់ខ្ញុំអញ្ចឹងបងប្អូនបំពេញឈ្មោះរបស់បងប្អូនខាងលើបំពេញនាមត្រកូលហើយខាងក្រោមបំពេញឈ្មោះពេលបំពេញរួចហើយបងប្អូនចុចយក Next កន្លែងនេះក៏សំខាន់បងប្អូនត្រូវវាយថ្ងៃខែឆ្នាំកំណើតឲ្យបានត្រឹមត្រូវនិងរើសភេទឲ្យបានត្រឹមត្រូវបំពេញឈ្មោះថ្ងៃខែឆ្នាំកំណើតឲ្យបានត្រឹមត្រូវងាយស្រួលពេលបាត់យើងអាចស្នើសុំយកមកវិញបានបងប្អូនណាភេទប្រុសរើសយកប្រុសភេទស្រីរើសយកស្រីខ្ញុំរើសយកស្រីបន្ទាប់មកចុច Next កន្លែងនេះក្រុមហ៊ុនមានអ៊ីមែល2ឲ្យបងប្អូនជ្រើសរើសតែបងប្អូនអត់ស្លាញ់អត់ពេញចិត្តទេបងប្អូនចុចយក Create your own email address ហើយបងប្អូនវាយបំពេញឈ្មោះអ៊ីមែលដែលបងប្អូនស្លាញ់និងពេញចិត្តកន្លែងនេះខ្ញុំសូមបំពេញឈ្មោះអ៊ីមែលរបស់ខ្ញុំដែរពេលបំពេញរួចហើយបងប្អូនចុចយកពាក្យថា Next កន្លែងនេះបងប្អូនរឹតតែសំខាន់បងប្អូនត្រូវវាយ password ហើយកាត់ទុកឲ្យបានត្រឹមត្រូវអក្សរខាងមុខបងប្អូនត្រូវដាក់អក្សរធំបន្ទាប់មកអក្សរតូចមានលេខនិងមានសញ្ញាផ្សេងផ្សេងអញ្ចឹងបងប្អូនដើម្បីការពារកុំឲ្យគេហិចយកបានដោយងាយអញ្ចឹងបងប្អូនត្រូវកត់ទុកផងថតទុកផងណូតទុកផងទាំង email ទាំង password បំពេញរួចហើយបងប្អូនចុចយកពាក្យ Next កន្លែងនេះបងប្អូនត្រូវដាក់លេខទូរស័ព្ទដែលបងប្អូនប្រើកន្លែងនេះខ្ញុំបញ្ចូលលេខខ្ញុំចូលហើយចុច Next កន្លែងនេះបងប្អូនចាំយកលេខកូដ6ខ្ទង់ដើម្បីវាយបញ្ចូលហើយចុច Nextបងប្អូនចុច Next ទៀតចុច Next ទៀតបន្ទាប់មកបងប្អូនអោសចុះក្រោមហើយចុចយកពាក្យ Agree ហើយយើងនឹងទទួលបាន email មួយបង្កើតដោយជោគជ័យមកដល់វគ្គនេះយើងត្រូវរៀប email ឲ្យបានត្រឹមត្រូវបងប្អូនចុចយកពាក្យ Manage Google Account បន្ទាប់មកបងប្អូនចុចយកពាក្យ Securityបន្ទាប់មកបងប្អូនចុចពាក្យ Add Phone Member បន្ទាប់មកបងប្អូនជ្រើសរើសប្រទេសអញ្ចឹងយើងយក Cambodia បន្ទាប់មកយើងវាយលេខទូរស័ព្ទបញ្ចូលលេខនេះជាលេខដែលបងប្អូនប្រើប្រចាំហើយប្រើតញ្ញាបានព្រោះងាយស្រួលក្នុងការ Verify Code
បងប្អូនចាំយកកូដ6ខ្ទង់ដែលផ្ញើទៅលេខវាយបញ្ចូលកូដ6ខ្ទង់ដើម្បី verify បន្ទាប់មកបងប្អូនចុចពាក្យ verify បន្ទាប់មកបងប្អូនចុចពាក្យថា done កន្លែងនេះបងប្អូនចុចយកពាក្យ email ដើម្បីបន្ថែម email សម្រាប់ verify នៅពេលដែល email យើងមានបញ្ហាឬបាត់អញ្ចឹងកន្លែងនោះបងប្អូនវាយ email ដែលបងប្អូនត្រៀមទុកសម្រាប់ការពៀ verify នៅពេលដែរ email មានបញ្ហាបាត់ឬក៏ភ្លេច password អីមួយបន្ទាប់ពីបងប្អូនដាក់ email ហើយបងប្អូនត្រូវចុច next បន្ទាប់មកបងប្អូនត្រូវចាំលេខកូដ6ខ្ទង់ពី email ដើម្បីយកមក verify បងប្អូនវាយលេខកូដ6ខ្ទង់ពី email ហើយបងប្អូនចុចពាក្យ verify រួចជាការស្រេចហើយបងប្អូនចុចថយក្រោយកន្លែងនេះយើងចុចយកហ្វូនមកដើម្បីបន្ថែមលេខទូរស័ព្ទទុក verify នៅពេលដែលមានបញ្ហាបាត់ password អញ្ចឹងបងប្អូនវាយបញ្ចូលលេខបន្ថែមមកសម្រាប់ខ្ញុំមានលេខតែ2ខ្ញុំវាយចូលតែ2ទេបើបងប្អូនមានច្រើន3 4 5លេខអីបងប្អូនវាយដាក់មកសគួរនៅពេលដែរបាត់ passwordងាយស្រួលយកមកវិញបានបំពេញហើយបងប្អូនចុច next បងប្អូនចុចពាក្យ verify phone number បន្ទាប់មកចុច next បងប្អូនចាំកូដ6ខ្ទង់ពីលេខដើម្បី verify វាយកូដ6ខ្ទង់ចូលចុចពាក្យ done ហើយចុច verify បងប្អូននឹងទទួលបាន email មួយបង្កើតដោយជោគជ័យអរគុណបងប្អូនសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយសម្រាប់បងប្អូនដែលអត់ចេះសោះក៏អាចបង្កើតបាន